ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើគល់ផ្សិតចំហុយជាមួយនឹងគល់ផ្សិតបំពងមុខម្ហូបមួយមុខនេះគឺបងប្អូនយើងទូទៅតែងតែនិយមហៅថាគល់ផ្សិតបួសហើយគល់ផ្សិតនេះគឺតែងតែញ៉ាំជាមួយនឹងមីឆាទឹកស៊ុបឬមួយក៏អាចញ៉ាំតទេជំនួសសាច់ក៏បានដែរតាមពិតទៅគឺខ្ញុំធ្លាប់ធ្វើមុខម្ហូបនេះម្ដងរួចមកហើយក៏ប៉ុន្តែនៅក្នុងវីដេអូនេះគឺខ្ញុំបានផ្លាស់ប្ដូរនៅរូបមន្តបន្តិចបន្តួចដែលធ្វើឲ្យរសជាតិកាន់តែឆ្ងាញ់ជាងមុនចាអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun ហើយនិង Facebook Page ទាំងពីរផងដែរតោះអញ្ចឹងយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នានេះគឺជាគល់ផ្សិតបួសនេះគឺជាគ្រឿងផ្សំរបស់រូបមន្តទី1ដោយប្រើតែសាតេជាមួយនឹងពងមាន់ប៉ុណ្ណោះចានេះគឺជាគ្រឿងផ្សំរបស់រូបមន្តទី2ចំណែកឯបន្លែដែលត្រូវគ្នាបំផុតជាមួយនឹងគល់ផ្សិតហ្នឹងគឺត្រសក់ជាមួយនឹងជីពងទាក៏ប៉ុន្តែប្រសិនបើបងប្អូនចូលចិត្តនៅបន្លែផ្សេងទៀតគឺអាចបន្ថែមបានឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើទាំងអស់គ្នានេះគឺជាគល់ផ្សិតដែលខ្ញុំបានដាក់ត្រាំរយៈពេល5ម៉ោងរួចមកហើយបរិមាណដែលខ្ញុំប្រើគឺចំនួន200ក្រាមគឺថ្លឹងនៅពេលដែលវានៅស្ងួតគល់ផ្សិតបន្ទាប់ពីត្រាំទឹករយៈពេលយូរហើយបែបនេះគឺវាឡើងទន់ចំណែកឯខាងនេះវិញគឺជាគល់ផ្សិតដែលនៅស្ងួតនៅឡើយអញ្ចឹងមុននឹងយើងយកគល់ផ្សិតនេះទៅដាក់ត្រាំគឺបងប្អូនត្រូវលាងសម្អាតវា4ទៅ5ទឹកជាមុនសិនបន្ទាប់ពីត្រាំទឹកហើយគឺយើងត្រូវកាត់ផ្នែកខ្មៅៗដែលនៅនឹងគល់ចេញបន្ទាប់ពីកាត់ផ្នែកខ្មៅៗរួចហើយគឺបងប្អូនត្រូវយកវាទៅលាងទឹកឲ្យស្អាតម្ដងទៀតបន្ទាប់មកគឺត្រូវយកវាមកវាយឲ្យបែកសាច់បែបនេះប្រសិនបើយើងវាយវាមិនបែកសាច់ទេវាអាចធ្វើឲ្យគល់ផ្សិតរបស់យើងនឹងរាងស្វិតបន្តិចហើយរសជាតិវិញក៏មិនបានចូលគ្នាស្មើសាច់ដែរចាអញ្ចឹងគល់ផ្សិតរបស់យើងគឺបានត្រៀមរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកលាយទឹកស៊សវិញម្ដងជាដំបូងគឺយើងត្រូវគោះពងមាន់ចំនួន2គ្រាប់ចូលទៅបន្ទាប់មកគឺត្រូវវាយពងមាន់ទាំង2គ្រាប់នោះឲ្យវាបែកបន្តិចសិនរួចហើយគឺត្រូវដាក់សាតេចំនួន4ស្លាបព្រាបាយប្រសិនបើបងប្អូនចូលចិត្តនៅរសជាតិផ្អែមបន្តិចគឺបងប្អូនអាចដាក់ស្ករសកន្លះស្លាបព្រាបាយបានរួចហើយគឺត្រូវច្របល់សាតេជាមួយនឹងពងមាន់នោះឲ្យចូលគ្នាបានសព្វល្អទឹកស៊សរួចរាល់ហើយគឺយើងអាចដាក់គល់ផ្សិតចំនួន1ខាំនឹងចូលទៅរួចហើយគឺត្រូវច្របល់គល់ផ្សិតនៅក្នុងទឹកស៊សនោះរហូតឲ្យវាចូលគ្នាបានសព្វល្អបន្ទាប់ពីច្របល់ចូលគ្នាបានសព្វល្អហើយពេលនោះគឺបងប្អូនអាចផ្អាប់វាទុករយៈពេលកន្លះម៉ោងឥឡូវនេះគឺយើងនាំគ្នាមកលាយរូបមន្តទី2វិញម្ដងជាដំបូងគឺយើងត្រូវប្រើពងមាន់នឹងចំនួន2គ្រាប់ដូចគ្នាគោះពងមាន់រួចហើយគឺត្រូវវាយពងមាន់នោះឲ្យវាបែកបន្តិចសិនបន្ទាប់មកគឺដាក់ទឹកត្រីចំនួន3ស្លាបព្រាបាយស្ករស1ស្លាបព្រាបាយកន្លះនិងប៊ីចេង1ស្លាបព្រាកាហ្វេរួចហើយត្រូវច្របល់គ្រឿងផ្សំទាំងអស់នោះឲ្យចូលគ្នាបានសព្វល្អទឹកស៊សរួចរាល់ហើយគឺយើងអាចដាក់គល់ផ្សិតចំនួន1ខាំនឹងចូលទៅ
ចាក់ចូលរួចគឺត្រូវច្របល់ជាមួយនឹងគ្រឿងផ្សំនោះឲ្យចូលគ្នាបានសព្វល្អរួចហើយត្រូវផ្អាប់ទុករយៈពេលកន្លះម៉ោងដូចគ្នាចំពោះរូបមន្តទាំងទី1និងទី2ប្រសិនបើបងប្អូនចំអិនវាមិនអស់ទេគឺបងប្អូនអាចរក្សាវាទុកនៅក្នុងទូទឹកកកក៏បានដែរចាអញ្ចឹងកន្លែងនេះគឺខ្ញុំសូមបញ្ជាក់បន្តិចចំពោះរូបមន្តទី1គឺខ្ញុំប្រើគល់ផ្សិតចំនួន1ខាំចំណែកឯរូបមន្តទី2គឺខ្ញុំប្រើគល់ផ្សិតចំនួន1ខាំដូចគ្នាហើយថ្លឹងនៅពេលដែលវានៅស្ងួតបន្ទាប់ពីយើងដាក់ផ្អាប់វារយៈពេលកន្លះម៉ោងរួចមកពេលនេះគឺយើងអាចចាប់ផ្ដើមយកវាបំពងមុនគេគឺយើងត្រូវប្រើភ្លើងមធ្យមរួចហើយកម្ដៅប្រេងឆានោះឲ្យវាឡើងក្ដៅសិនបន្ទាប់ពីប្រេងឆាឡើងក្ដៅបានល្អហើយពេលនោះគឺយើងអាចដាក់គល់ផ្សិតនោះចូលទៅបានរួចហើយបំពងវារហូតដល់វាឡើងក្រៀមប្រសិនបើបងប្អូនអត់ចូលចិត្តផ្សិតបំពងទេគឺបងប្អូនអាចយកវាមកចំហុយបានហើយមុននឹងយើងអាចចំហុយគឺយើងត្រូវដាំទឹកកន្លះឆ្នាំងឲ្យវាពុះសិនយើងត្រូវដាក់វាចំហុយនៅលើភ្លើងមធ្យមរយៈពេល40នាទីឬមួយក៏រហូតដល់វានឹងឆ្អិនបានល្អចាឥឡូវនេះផ្សិតរបស់យើងគឺធ្វើបានរួចរាល់ហើយចំពោះគល់ផ្សិតបំពងឬមួយក៏គល់ផ្សិតចំហុយនេះគឺបងប្អូនអាចយកទៅពិសាជាមួយនឹងបន្លែគ្រប់មុខហើយអាចជ្រលក់ជាមួយនឹងទឹកម្ទេសឬក៏ទឹកម្រេចក្រូចឆ្មាបានអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចសរសេរជា comment នៅខាងក្រោមបាននឹងចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណជម្រាបលា